ជាធម្មលោកស្រីអ្នកសារព័ត៌មានទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំមានកិត្តិយសយ៉ាងក្រៃលែងដើម្បីជម្រាបជូនបងប្អូនទាំងអស់គ្នាអំពីលទ្ធផលនៃកិច្ចប្រជុំពិសេសលើកទី2របស់គណៈកម្មការព្រំដែនទូទៅ GBC រវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃដែលមានខ្ញុំនិងអាយដាមនីអាដាមសនីណត្តផនណាក់ផានិតរដ្ឋមន្ត្រីក្រសួងការពារជាតិនៃព្រះរាជាណាចក្រថៃជាសហប្រធាននឹងក្រុមការធ្វើជាសាក្សីនិងសង្កេតការដោយប្រធានក្រុមការងារអ្នកសង្កេតការអន្តរកាល IOT ប្រចាំប្រទេសកម្ពុជានិងថៃអនុព័ន្ធយោធាសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាម៉ាឡេស៊ីនិងថៃនិងតំណាងកងទ័ពម៉ាឡេស៊ីខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះភាគីមិត្តម៉ាឡេស៊ីដែលបានសម្របសម្រួលឲ្យមានកិច្ចប្រជុំដែលទទួលបាននូវលទ្ធផលជាផ្លែផ្កានៅថ្ងៃនេះយើងបានជួបប្រជុំគ្នានៅថ្ងៃនេះដើម្បីពិនិត្យតាមដានលទ្ធផលជាវិជ្ជមាននៃកិច្ចប្រជុំវិសាមញ្ញរបស់គណៈកម្មាធិការព្រំដែនទូទៅ GBC នៅទីក្រុងកូឡាឡុំពួរនៅថ្ងៃទី7ខែសីហាឆ្នាំ2025និងកិច្ចប្រជុំពិសេសលើកទី1របស់គណៈកម្មាធិការព្រំដែនទូទៅនៅខេត្តកោះកុងនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2025ដើម្បីសម្រេចបាននូវឯកសារសំខាន់ជាច្រើនដែលមានធាតុចូលសម្ដៅពង្រឹងកិច្ចសហប្រតិបត្តិការជាក់ស្ដែងនិងលើកកម្ពស់សន្តិភាពស្ថិរភាពរវាងប្រទេសទាំងពីរនិងវិលត្រឡប់យ៉ាងឆាប់រហ័សទៅរកប្រក្រតីភាពឡើងវិញចាប់ពីថ្ងៃទី20ខែតុលាឆ្នាំ2025រហូតមកដល់ថ្ងៃនេះក្រុមការងារលេខាធិការដ្ឋានរបស់យើងទាំងពីរបានជួបប្រជុំគ្នានៅក្នុងទីក្រុងកូឡាឡុំពួរក្រោមបរិយាកាសប្រកបដោយភាពស្និទ្ធស្នាលនិងការស្ថាបនាដើម្បីត្រៀមសម្រាប់កិច្ចប្រជុំពិសេសលើកទី2នៃគណៈកម្មការព្រំដែនទូទៅកម្ពុជាថៃភាគីទាំងពីរបានសម្រេចឯកភាពគ្នាលើយន្តការសំខាន់ចំនួនមួយចំនួនដើម្បីកាត់បន្ថយភាពតានតឹងផ្នែកយោធាតាមរយៈការកសាងបង្រៀងដំបូងនៃឯកសារផែនការសកម្មភាពការងារសម្រួលអាវុធធុនធ្ងន់ដែលមានសមត្ថភាពបំផ្លាញខ្លាំងនិងយុទ្ធពកឲ្យត្រឡប់ទៅមូលដ្ឋានដើមវិញដោយការអនុវត្តផែនការនេះនឹងត្រូវធ្វើឡើងក្រោមការត្រួតពិនិត្យនិងផ្ទៀងផ្ទាត់ដោយក្រុមការងារដោយក្រុមអ្នកសង្កេតការអាស៊ាន AOT ឯកសារលក្ខខណ្ឌប្រតិបត្តិ TOR ក្នុងការបង្កើតក្រុមអ្នកសង្កេតការអាស៊ាននេះបានចុះហត្ថលេខារួចរាល់ដោយសហប្រធាន GBC នៅថ្ងៃនេះរួចហើយភាគីទាំងពីរបានឯកភាពគ្នាទៅលើនិយមនីតិវិធីប្រតិបត្តិ SOP ចំពោះការងារដោះមានមនុស្សធម៌សម្ដៅចូលរួមចំណែកដោយផ្ទាល់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការការពារដល់អាយុជីវិតរបស់ប្រជាពលរដ្ឋព្រមទាំងធានាបាននូវការរក្សាអធិបតេយ្យភាពនិងបូរណភាពទឹកដីយើងក៏បានឯកភាពគ្នាផងដែរលើផែនការសកម្មភាពនិងកិច្ចសហប្រតិបត្តិការដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសឆ្លងដែនរួមបញ្ចូលទាំងការឆោបបោកតាមប្រព័ន្ធវិទ្យា Cyber Scam និងការជួញដូរមនុស្សរវាងនគរបាលជាតិកម្ពុជានិងនគរបាលជាតិថៃភាគីទាំងពីរបានបញ្ជាក់សារជាថ្មីពីការគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងរបស់ស្ថាប័នពាក់ព័ន្ធរបស់ប្រទេសទាំងពីរក៏ដូចជាការចែករំលែកព័ត៌មានដោយធានាថាបញ្ហាទាំងនេះនឹងត្រូវបានដោះស្រាយស្របតាមច្បាប់ជាតិនិងគោលការណ៍មនុស្សធម៌ខ្ញុំសូមសាទរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងនិងព្រមព្រៀងសន្តិភាពរវាងប្រទេសកម្ពុជានិងថៃដែលគ្រោងនឹងចុះហត្ថលេខានៅថ្ងៃទី26ខែតុលាឆ្នាំ2025នៅទីក្រុងកូឡាឡុំពួរប្រទេសម៉ាឡេស៊ីក្រោមការជួយសម្របសម្រួលដោយសហរដ្ឋអាមេរិកនិងប្រទេសម៉ាឡេស៊ីក្នុងស្មារតីបង្កើតជំនឿទុកចិត្តនិងភាពជឿជាក់ទៅវិញទៅមកព្រមទាំងការបដិញ្ញាចិត្តក្នុងការធ្វើឲ្យប្រសើរឡើងនៃទំនាក់ទំនងនិងការវិលត្រឡប់ទៅរកប្រក្រតីភាពឡើងវិញនៃប្រទេសទាំងពីរសភាពការនេះក៏នឹងបង្កលក្ខណៈចំពោះការដោះលែងទាហានកម្ពុជាចំនួន18នាក់ក្រោមការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡុំពួរនេះភាគីទាំងពីរបានព្រមព្រៀងគ្នាថាយើងនឹងរៀបចំកិច្ចប្រជុំពិសេសលើកទី3នៃគណៈកម្មាធិការព្រំដែនទូទៅ GBC នៅក្នុងរយៈពេល90ថ្ងៃឬតាមសេចក្តីត្រូវការចាំបាច់ណាមួយបន្ទាប់ពីកិច្ចប្រជុំនេះដោយប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះនឹងជាចុងបញ្ចប់ខ្ញុំសូមបញ្ជាក់ពីការបន្តបដិញ្ញាចិត្តយ៉ាងមុតមាំរបស់កម្ពុជាក្នុងការរក្សានិងលើកកម្ពស់សន្តិភាពស្ថិរភាពនិងកិច្ចសហប្រតិបត្តិការជាមួយប្រទេសជិតខាង
និងប្រទេសជាមិត្តទាំងអស់គ្នាទាំងអស់ទៀតសូមអរគុណ